Hello សួស្តីអ្នកទាំងអស់គ្នាខ្ញុំអូប៊ីតូថ្ងៃនេះផងដែរខ្ញុំមកប្រាប់ពី skill កញ្ចក់ឬខែច្រើនហ្នឹងអ្នកទាំងអស់គ្នាអាចរៀបមើលតាមខ្ញុំនឹងបានអ្នកគ្នាមើលមកខ្ញុំដាក់មួយមួយឲ្យគ្នាមើលតែឡើងឈាមកញ្ចក់ហ្នឹងច្រើនដែរបើសិនជាមានសំឡេងខ្ញុំអត់ច្បាស់អីអធ្យាស្រ័យខ្លាំងទេអ្នកគ្នាដោយសារខ្ញុំផ្ដាសាយសំឡេងអត់សូវច្បាស់ទេចំពោះ skill នេះដែរពេលយើងបាញ់បាន3 kill យើងនឹងទទួលបានខែថែមទៀតរហូតឡើងរហូតទៅដល់80ក្រាមខែឡើយអ្នកគ្នាតែវាមិនត្រឹម3នេះឯងអ្នកគ្នាមើលបានពេលខ្ញុំបាន3 kill ហើយពេលខ្ញុំបាញ់បាន kill ទៀតក៏ថាអត់ឡើងទៀតទេទេមើលបាននេះដាក់ផាប់មក